ជាបរដ្ឋបានធ្វើការចោទប្រកាន់ទៅដល់នាយខាវតបាលជលផលខេត្តត្បូងឃ្មុំថាបាក់ដៃមានការធ្វើការនេសាទដែលខុសច្បាប់នៅក្នុងព្រែកជីកដូនម៉ៅនាយខាន់ជលផលខេត្តត្បូងឃ្មុំគឺលោកយងរីត្រូវបានក្រុមប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំទន្លេបាត់ស្រុកត្បូងឃ្មុំរិះគន់ចំថាបានបាក់ដៃឲ្យមានការប្រព្រឹត្តបលល្មើសនេសាទនៅតាមព្រែកជីកដូនម៉ៅ ក្រុមប្រជាពលរដ្ឋបាននិយាយថាមេដៃមងបាទវែងៗបាទដៃមងវែងៗដែលជាឧបករណ៍នេសាទហាមឃាត់ត្រូវបានគេដាក់កាប់មាត់ព្រែកនិងពង្រីប្រមាណជាដប់មាត់នៅតាមបណ្ដោយព្រែកជីកដូនម៉ៅដោយដៃមងទាំងនោះបានចាប់យកពូជត្រីស្ទើរតែទាំងអស់មិនថាតូចឬក៏ធំនោះទេគួរបញ្ជាក់ថាឧបករណ៍ដៃមងនេះត្រូវបានគេចាត់ទុកថាជាឧបករណ៍នេសាទខុសច្បាប់ ហើយត្រូវបានហាមឃាត់មិនឲ្យប្រើប្រាស់ទោះជារដូវបិទឬក៏បើកនេសាទក៏ដោយព្រោះថាវាគឺជាឧបករណ៍ដែលចាប់យកស្ទើរតែទាំងអស់មិនថាតូចឬក៏ធំនោះទេធំយើងអាចញ៉ាំបានតែតូចយើងញ៉ាំបានទេតែត្រូវជាមួយទាំងអស់តែម្ដងបាទចំពោះការបណ្ដោយឲ្យមានការប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់នៅក្នុងព្រែកជីកដូនម៉ៅនេះត្រូវបានប្រភពឈ្មោះម្នាក់បង្ហាត់ថាពួកគេគឺបានបងប្រាក់ ឲ្យទៅលោកនីខាន់ជលផលខេត្តត្បូងឃ្មុំសម្រាប់មួយរដូវនេះក្នុងមួយមាត់គឺ100ដុល្លារហើយដៃមងរបស់ពួកគាត់មានទាំងអស់ប្រមាណ10ដែលដាក់នៅក្នុងព្រែកមួយនេះលោកយងរីដែលជានាយកខណ្ឌរដ្ឋបាលជលផលខេត្តត្បូងឃ្មុំមិនអាចសុំការបំភ្លឺអំពីបញ្ហានេះបានទេដោយលោកមានប្រសាសន៍ថាពេលនេះលោកកំពុងតែប្រជុំនៅក្នុងទីក្រុងភ្នំពេញ